សូមស្ដីលោកលោកស្រីអ្នកនាងកញ្ញាប្រិមត្តទាំងអស់លោកអ្នកកំពុងតាមដានស្ដាប់នៅក្នុងកម្មវិធីផ្សាយវិទ្យុសំឡេងមេត្តាភូមិយើង FM 96.1 MHz ជាទីមេត្រីចា៎ពេលនេះដំរីទៅលើកម្មវិធីសុខភាពនិងសម្រស់បានវិញមកជួបពុកម៉ែបងប្អូនពូមានមេត្តាទាំងអស់សារជាថ្មីម្ដងទៀតហើយតាមពេលវេលាដែលបានសន្យាចា៎ដូច្នេះសូមអញ្ជើញលោកអ្នកនាងរីករាយតាមដានស្ដាប់ដោយតទៅ លោកអ្នកនាងជាទីមេត្រីចា៎អត្ថបទដែលអ្នកខ្ញុំបានលើកមកជម្រាបជូននៅពេលនេះចង់ជម្រាបថានឹកស្មានមិនដល់មែនរឿងទាំងនេះនឹងកើតឡើងលើរាងកាយអ្នកនៅពេលអ្នកញ៉ាំចេកមុនចូលគេងជាប្រចាំអ្នកជំនាញផ្នែកអាហារូបត្ថម្ភបានបង្ហាញពីផលដ៏អស្ចារ្យនៃការញ៉ាំចេកមួយផ្លែមុនពេលចូលគេងចា៎ចេកគឺជាផ្លែឈើដែលមានជីវជាតិខ្លាំងដែលមនុស្សជាច្រើនចូលចិត្ត ការទទួលទានចេកទុំមុនចូលគេងនាំមកនៅអត្ថប្រយោជន៍ដ៏ច្រើនដែលអ្នកនឹកស្មានមិនដល់មួយជួយឲ្យគេងលក់ស្រួលចេកមានអាមីណូអាស៊ីតសំខាន់ហៅថាត្រីពូផេនដែលជួយរាងកាយផលិតសេរូតូនីនគឺជាអរម៉ូនដែលជួយគ្រប់គ្រងមុខងារលើរាងកាយវាត្រូវបានគេចាត់ទុកថាជាសារធាតុគីមីដ៏សំខាន់បំផុតមួយនៅក្នុងខួរក្បាល នឹងដើរតួនាទីក្នុងការព្យាបាលការថប់បារម្ភការគេងមិនលក់និងបញ្ហាអារម្មណ៍ផ្សេងៗទៀតដូចជាការឆាប់ខឹងនិងអស់កម្លាំងជាដើមចា៎វាក៏បានដើរតួនាទីសំខាន់ក្នុងការគ្រប់គ្រងសីតុណ្ហភាពរាងកាយនិងការគេងលក់ទៀតផងលើពីនេះសារធាតុប្រឆាំងអុកស៊ីតកម្មនិងម៉ាញ៉េស្យូមដែលមាននៅក្នុងផ្លែឈើនេះក៏ជួយជំរុញដល់ការគេងឲ្យអ្នកគេងលក់លឿន នឹងបានជួយជាងមុនពីរល្អសម្រាប់ប្រព័ន្ធរំលាយអាហារចេកមានសារធាតុចិញ្ចឹមជាច្រើនដែលល្អសម្រាប់ការរំលាយអាហារនិងជួយរំលាយអាហារបានកាន់តែល្អប្រសើរដោយកាត់បន្ថយហានិភ័យនៃការហើមពោះចេកដែលមិនទាន់ទុំក៏សម្បូរដោយជាតិម្សៅនិងសារធាតុផេកធីនដែលអាចទ្រទ្រង់ដល់បាក់តេរីមានប្រយោជន៍នៅក្នុងប្រព័ន្ធរំលាយអាហារផងដែរ សារធាតុចិញ្ចឹមទាំងនេះត្រូវបានស្រូបនិងផលិតអាស៊ីតខ្លាញ់ដែលជួយការពារហានិភ័យនៃជំងឺមហារីកពោះវៀនធំទៀតផង 3. មានជាតិស្ករដែលល្អដល់សុខភាពចា៎ការគេងជាមុខងារដែលរាងកាយត្រូវការថាមពលផងដែរការទទួលទានចេកមុនពេលចូលគេងនឹងជួយឲ្យរាងកាយត្រៀមនៅថាមពលពីប្រភពដែលមានសុខភាពល្អវាក៏អាចធានាបាន នៃការគេងលក់ស្រួលគុណភាពនៃការគេងកាន់តែល្អប្រសើរនិងការភ្ញាក់ពីដំណេកជាមួយនឹងរាងកាយដែលមានសុខភាពល្អទៀតផង 4. ជួយការពារការរមួលក្រពើនៅពេលយប់ចេកសម្បូរទៅដោយម៉ាញ៉េស្យូមនិងប៉ូតាស្យូមហើយសារធាតុទាំងនេះងាយស្រូបយកទៅដោយរាងកាយនៅពេលយប់ទាំងម៉ាញ៉េស្យូមនិងប៉ូតាស្យូមជួយលើកកម្ពស់និងធ្វើឲ្យមានតុល្យភាព នៃអេເລັກត្រូលីតនៅក្នុងរាងកាយដែលជួយស្ដារនៃការខូចខាតធ្វើឲ្យធូរស្បើយសាច់ដុំសម្រាកនិងការពាររមួលក្រពើបានយ៉ាងល្អប្រសើរ 5. ល្អសម្រាប់ប្រព័ន្ធសរសៃឈាមបេះដូងការស្រាវជ្រាវបានបង្ហាញថាអ្នកដែលមានសម្ពាធឈាមនិងជំងឺបេះដូងគួរទទួលទានចេកមួយផ្លែមុនពេលចូលគេង ព្រោះសារធាតុប៉ូតាស្យូមនៅក្នុងចេកនឹងជួយគ្រប់គ្រងសម្ពាធឈាម ម្យ៉ាងវិញទៀតសារធាតុប្រឆាំងអុកស៊ីតកម្មដែលមាននៅក្នុងផ្លែឈើនេះក៏ជួយកាត់បន្ថយហានិភ័យនៃជំងឺសរសៃឈាមបេះដូងបានទៀតផងចា៎អ្នកជំនាញក៏បានណែនាំឲ្យទទួលទានចេកមួយផ្លែនៅពេលល្ងាចគួរទទួលទានចេកប្រហែល២ទៅ២ម៉ោងបន្ទាប់អាហារពេលល្ងាចដើម្បីជំរុញប្រសិទ្ធភាពរបស់វាសូមទទួលទានតែចេកមួយផ្លែជៀសវាងទទួលទានច្រើនពេក
nâng bật đa lại hàm phúa, nâng ai lắng tâm ngôn. Chà, lô nệ niên chị đi mê trấy, áp tạ bọt đa niên khuyên bàn trầm điệp chúng thà, nực xa màn mặt đo mên, riêng tầng ní nâng cạt láng lờ riêng cài nẹ, bế nhằm chê tống môn chô kến chi bạch chằm. Chà, áp tạ bọt ní, bàn bật chọc hời. Chẳng nghe nghe bóng phót lục nẹ ná đọc bây tựa tụ ban là sọc ở thịp là ồ đối ca rịp rộp nít. Lục nẹ cua tay tựa tụ tiền chê tụ mùi phá, riêng rồi muốn chô kền. Chà, áp thấp là dài tìm mối, chui ở kênh dụ sử rùa. Tị phí, là ồ xâm rập rộp bón ở rùm lý à hàng. Tị bấy, miến chết sko, đà là ồ đọc sọc ở thịp. Tị bốn, chui ca phìa, ca rô mùi cổ bớ, nấy phê dục. Tị phám, là ồ xâm rập rộp bón sọ say chiếm bạch đồn. Chà, nếu khi chị ác thập rời dạy bàm châm nạch đam mến được nông phai chạy túng, nập phê đại lục nhẹ nhắm rốt ngay, môn phê chô kền. Chà, lục lục xa rây nền ninh cả nhà chạy tìm mê trấy, đòi phê vì liền miền cầm nọt bán chiên chô mặt đòn hời. Môn năng cổ rục ghê tới, cơ sông thay ẩm nọc côn chế chơi, đòi lục nhẹ tám đa sạc đạp. Sông cổ rục chôn phố xâm nàng là ố, sọc phép là ố, chô miền đòi lục nhẹ nhé, cổ rục phê vì liền. Nếu tì dưỡng, chụp lục nhẹ chơi thăm mây tiệt, nâu phê kháy, tám phê vì liền nóng mắc đọc đài. Sống cổ rục liền. Bông cho hạt liếng mục rõ bồn. Thầm ôn mắt muôn mặn khơi sông. Tâm anh bông chấm lung lung riêng.